បាទអញ្ញាតគ្រប់ជំរាបសួរប្រិយមិត្តពុកម៉ែអ៊ំពូមីងមកជួបនឹងខ្ញុំបាទសាជាថ្មីបាទទៅនឹងកាត់ចូលស្តុកក្តៅក្តៅថ្មីថ្មីរៀបចំរួចបាទបោកពូកប៉ូលាលាងម៉ាស៊ីនឆែកម៉ាស៊ីនឆែកជើងក្រោមអីឲ្យអស់ហើយអ៊ំពូមីងណាបាទពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តមកមើលចាក់សាងជីហើយបាទខាងនេះដែរឆ្លាមឆ្នាំ2000បាទជាប្រភេទសិតតែប្រភេទឡានស្អាតស្អាតសំណុំសំណុំអត់មានបុកអត់មានប៉ះអត់មានកាត់តស្ងោបដោពណ៌ជាមួយនឹងឯកសារគ្រប់បាទហើយជាមួយនឹងខាងនេះដែរគឺក្រុមនីសានអ៊ំពូមីងណាបាទក្រុមនីសានបាទ ចឹងក្រុមនីសាននេះមានចាប់ពី05រហូតដល់07ពុកម៉ែបងប្អូនបាទហើយមានច្រើនគ្រឿងណាអង្គពូមីងបាទក្រុមនីសានបាទបាទមានច្រើនគ្រឿងចឹងអង្គពូមីងមកឆ្លាញ់អឺរើសបានមួយសេរីបាទអត់មានមានមួយគ្រឿងពីរគ្រឿងទេបាទអង្គពូមីងមករើសតែម្ដងបាទពេញចិត្តមាននិស័យមួយណាយកមួយហ្នឹងអង្គពូមីងណាបាទបាទមានកបតាសមានអឺសាងសុតមានសាងក្រាស់អង្គពូមីងបាទស្អាតស្អាតណាស់ហើយគុជហើយអង្គពូមីងហើយគុជហើយឡើងច្រឡឹងច្រឡឹងបាទយប់ឡើងភ្លើងបំភ្លឺផ្លូវច្បាស់ល្អណាស់បាទ05បាទ06សកបតាសបាទបាទអញ្ចឹងអ៊ំពូមីងស្រឡាញ់ពេញចិត្តមកមើលដល់ទីតាំងមកបាទបាទទឹកមាសនេះមានផ្លាកលេខពេញមានផ្លាកលេខខេតមានសាងក្រាស់មានសាងសុតបាទនេះទឹកមាសដែរបាទអានេះទឹកមាសជារបៀបស្ករទៅបងប្អូនបាទបាទហើយខាងនេះទឹកមាសរៀងអឺក្តៅប្រមេះតិចទៅបងអ៊ំពូមីងបាទអញ្ចឹងឡានលេងហើយស្អាតស្អាតបាទហើយមកខាងនេះក្រុម CRV បាទក្រុម CRV នេះមាន98មាន2000មាន01អង្គពូមីងណាបាទហើយគុជហើយបាទផ្លាកលេខមានវែងមានខ្លីអង្គពូមីងណាបាទនេះក្រុម CRV បាទបាទអញ្ចឹងមានច្រើនគ្រឿងណាអង្គពូមីងអង្គពូមីងស្រឡាញ់ពេញចិត្តបាទចង់បានមួយគ្រឿងណាអង្គពូមីងអាចមកមើលដល់ទីតាំងមកបាទទីតាំងខ្ញុំនៅខាងភ្នំពេញអង្គពូមីងណាបាទទល់មុខពលានចូលមកក្នុងតិចបាទបាទឡានច្រើនណាអង្គពូមីងហើយបាទភ្លឹងភ្លឹងមានផ្លាកលេខជាន់វែងហើយមានខ្លីហើយបាទមាន98 2001បាទមានច្រើនគ្រឿងណាអង្គពូមីងបាទអញ្ចឹងរុះរាន់ឡើងអង្គពូមីងចង់បានឡានស្អាតស្អាតហើយលក់ជូនមានការធានាត្រឹមត្រូវបាទទៅលើប្រភេទឡានឯកសារគ្រប់កាត់តស្ងោប្រូពណ៌អង្គពូមីងបាទធានាឲ្យបាទស្អាតណាស់ច្រើនច្រើនគ្រឿងអង្គពូមីងបាទហើយមកចំហៀងខាងនេះលុចស៊ីសបាទលុចស៊ីស3គ្រឿងមានឆ្នាំ99មាន2000ឡើង01ហើយ99ក៏ឡើង01ហើយដែរអង្គពូមីងណាបាទមានខ្មៅបាទចង់ពូមីងចង់បានបាទមកមើលជាក់ស្ដែងមកបាទហើយខាងនេះដែរប្រភេទ Land Cruiser មកសាំងសាំងក្រាស់អង្គពូមីងណាបាទ Land Cruiser សាំងក្រាស់បាទបាទឆ្នាំ98បាទប្រភេទសិតតែឡានលំដាប់លំដាប់ឯងអង្គពូមីងណាបាទសម្រិតសម្រាងអង្គពូមីងបាទយកមកអឺរៀបចំរួចយកមកដាក់តាំងឲ្យពុកម៉ែបងប្អូនបាទស្រឡាញ់ពេញចិត្តមកមើលបាទតេស្តតាមសិនប្រអប់លេខឆៃឯកសារចាក់សាងជីហើយបាទគុជហើយអានេះដែរ RAV4 L បាទ RAV4 L ឆ្នាំ02សពប្រភេទមេឡានអង្គពូមីងបាទខ្ចីខ្ចីតែម្ដងបាទធានាឲ្យបាទនេះនេះសាន់អង្គពូមីងណាបាទក្នុងអីឡានលេងរៀបចំតុបតែងរួចរាល់អង្គពូមីងបាទតាំងពីអឺស្រោមពូកនៅស្អាតស្អាតតាំងពីអឺលេងកម្រាលតាប្លូដៃចង្កូតបាទជាមួយនឹងពូកអីហ្នឹងស្អាតស្អាតភ្លឹងភ្លឹងអង្គពូមីងបាទបាទអង្គពូមីងស្រឡាញ់ពេញចិត្តមកមើលចាក់សាងជីហើយបាទបាទការលេងតុបតែងជាមួយនឹងបិទតែមបាទរួចរាល់ជាស្រេចបាទគុជហើយអង្គពូមីងហើយគុជវិញសិតតែដប់អីហ៎បាទគុជសិតដប់បាទមិនត្រូវមកចង្គៀងលើគុជដប់បាទពិលកាខាងក្រោមទៀតអង្គពូមីងណាបាទបាទហ្នឹងគុជសិតដប់អង្គពូមីងដូចឃើញហ្នឹងបាទបាទសិតដប់បាទអញ្ចឹងអង្គពូមីងបាទចង់បានអង្គពូមីងមកមើលដល់ទីតាំងមកបាទឬមួយក៏chat ចូល page chat ចូល Telegram ខ្ញុំបាទទាំង3ប្រព័ន្ធខាងក្រោមបានបាទតម្លៃឯងអាច call សួរបានអង្គពូមីងណាបាទបាទមួយភ្លឹងមួយភ្លឹងលេងហើយអង្គពូមីងបាទឡាននីមួយនីមួយនឹងលេងហើយមួយភ្លឹងមួយភ្លឹងដូចអង្គពូមីងមើលឃើញហ្នឹងបាទបាទលេងហើយមកស្អាតស្អាតហើយសាច់ដែកវិញធានាឲ្យថាមកខ្ចីមកខ្ចីបាទអត់មានបុកអត់មានក្លាប់អត់មានកាត់តយទេអង្គពូមីងណាបាទបាទសាច់ដែកជាងទ្វារវិញនៅស្អាតភ្លឹងភ្លឹងអង្គពូមីងចឹងខ្ញុំបាទមានតែប៉ុណ្្នឹងទេដែលបង្ហាញជូនពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនចាប់អារម្មណ៍ស្រឡាញ់ពេញចិត្តនៅប្រភេទឡានមួយគ្រឿងណាអាច chat ចូល page ឬមួយក៏ call សាកសួរតាមរយៈលេខខ្ញុំបាទទាំង3ប្រព័ន្ធខាងក្រោមបានគ្រប់នឹងជម្រាបលាពុកម៉ែបងប្រុសបងស្រី។